បាទសួស្តីអ្នកនរគ្នាថ្ងៃនេះយើងនឹងរៀនអំពីប្រភេទទិន្នន័យណានៅក្នុង Excel ថាដែលថ្ងៃនេះយើងជជែកពី currency ការ format data យើងចេញជាដុល្លារចេញជា real ឬក៏ចេញជាលុយ yen លុយអីរបស់ជប៉ុនឬក៏មិន yen ពីបនចិនមិនអីយ៉ាងអញ្ចឹងឥឡូវនេះយើងមើលប្រភេទទិន្នន័យហ្នឹងជួនកាលប្រភេទទិន្នន័យបើសិនបើអ្នកអត់យល់វាច្បាស់ការមើលបងអ្នកតរគ្នាគឺមានបញ្ហាណាអូខេកុំភ្លេចជួយចុច Subscribe ហើយនឹងសញ្ញាកណ្ដឹងផងបើសិនបើអ្នកតរគ្នាមិនទាន់បាន Subscribe ណាអូខេឥឡូវយើងចូលទៅមើលទាំងអស់គ្នាអូខេខ្ញុំបានបើក Microsoft Excel រួចហើយអញ្ចឹងខ្ញុំអត់មានទិន្នន័យអីទេអញ្ចឹងយើងនេះនៅទីនេះអូខេឥឡូវយើងនិយាយពីប្រភេទប្រភេទទិន្នន័យណាអូខេទិន្នន័យយើងហៅថានេះតើនេះយើងនិយាយពី currency ណានៅក្នុងនេះអូខេយើងអាចដូរ font អីចឹងទៅណាអូខេចឹងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ជួបប្រទេសហើយតាកតោងនឹងឬក៏ប្រើប្រាស់ហើយប្រភេទទៅណៃខេមមួយទៀតតើខ្ញុំคลิกចេះបានចេញមែននេះអ្នកទាំងអស់គ្នាតើคลิกបានចេញคลิกខាងក្រោមបាត់ចឹងដើម្បីឲ្យវាជាប់ដល់បើคลิก2ដងមកវាជាប់ហ្នឹងអ្នកទាំងអស់គ្នាដល់បើคลิก2ដងវិញមកវាលាឬក៏ដល់បើคลิกលើ tab មួយណាក៏បានឬ menu មួយណាក៏បានដែរដល់បើคลิก2ដងលាคลิกមកបរិຫານជាប់នឹងរហូតអូខេអូខេឥឡូវយើងនិយាយប្រភេទទិន្នន័យអញ្ចឹងប្រភេទទិន្នន័យនៅទីនេះមានច្រើនណាប្រភេទទិន្នន័យតែថ្ងៃនេះយើងនិយាយពី currency ណាប្រភេទទិន្នន័យ currency អញ្ចឹងនៅទីនេះប្រសិនបើអ្នកទាំងអស់គ្នាធ្វើការ select ប្រភេទទិន្នន័យនៅទីនេះអ្នកទាំងអស់គ្នាអាចធ្វើការ select ហើយជ្រើសបានណាជ្រើសប្រភេទទិន្នន័យជា currency អញ្ចឹង currency automatic គឺវាជាសញ្ញាដុល្លារណាឧទាហរណ៍ខ្ញុំវាយ100គឺ100ដុល្លារខ្ញុំវាយ300 300ដុល្លារ1 2 3អញ្ចឹងទៅខ្ញុំវាយ9 9ដុល្លារ30 10,000អញ្ចឹងទៅអញ្ចឹងវាបង្ហាញប្រភេទបែបហ្នឹងណាពិតទៅនេះជាប្រសិនបើអ្នកថាគេថាខ្ញុំអត់ចង់បានក្បៀសផងធ្វើមិនទៅនេះដល់គ្នាអាចនេះនៅទីនេះអាច decrease នេះបានបិទលុបវាសេងសើងឬក៏បន្ថែមក្បៀសណាឬក៏យើងបន្ថែមវាពីខ្ទង់អូខេនៅក្នុងទៀតសោតក្បៀសនៅក្នុងនេះគឺអ្នកត្រូវធ្វើការចុចណាមិនមែនឧទាហរណ៍100ក្បៀសប្រហែលនេះអត់ត្រូវសេក្បៀសបែបនេះខោក្បៀស50សិនអញ្ចឹងគឺ error ឃើញវាអត់ load មកអត់ load មកនេះចេញសញ្ញាដុល្លារនេះតែតើនេះក្បៀសខ្ញុំប្រើសញ្ញាចុចណា dot វិញ dot 24អញ្ចឹងឃើញវានៅសញ្ញាដុល្លារតែអញ្ចឹងនៅនេះគឺអត់ប្រើក្បៀសអញ្ចឹងទេគឺប្រើ dot ណានៅក្នុងនេះអញ្ចឹងវាលក្ខណៈបែបហ្នឹង
ហើយចាប់បើសិនម្នាក់មានលេខអញ្ចឹងហើយអ្នកបថយវាវានឹងថយនៅនេះណាទៅតាមនឹងអញ្ចឹងវាបាត់ក្បៀសអញ្ចឹងនៅពេលធ្វើប្រមាណ T-book ក៏វាក៏អត់ចេញអត់យកក្បៀសទៅប្រើទេសាយយកអត់បង្ហាញអូខេចាប់បើសិនបងប្អូនអ្នកនចង់ប្រើប្រភេទតន្ត្រីផ្សេងអ្នកនរគ្នាអាចធ្វើការ select នៅនេះដូរបានណាឧទាហរណ៍នៅនេះcurrency អញ្ចឹងកាលណាអ្នកដូរនៅទៅនេះវាជាប្រភេទ accounting ណាដូរជាប្រភេទ accounting បែបហ្នឹងអញ្ចឹងយើងអត់និយាយទេអញ្ចឹងយើងយកប្រភេទជា currency ណាយើងអាចនេះអ្នកនរគ្នា click សញ្ញា format number មកអញ្ចឹងនៅនេះជាប្រភេទតន្ត្រីទាំងអស់ណាយើងតែយើងនិយាយ currency អញ្ចឹងនៅទីនេះអ្នកចង់បង្ហាញប្រមាណខ្ទង់ក្រោយក្បៀសណាបើខ្ញុំយក3ខ្ទង់វានឹងបង្ហាញ3ខ្ទង់នៅទីនេះណាអូខេហើយសញ្ញាដុល្លារឬក៏អ្នកចង់បង្ហាញសញ្ញាអីគេនៅទីនេះវាមានច្រើនណាទៅតាមប្រភេទតន្ត្រីរបស់អ្នកនរគ្នាហើយដុល្លារក៏មានច្រើនដែរដុល្លារសិង្ហបុរីដុល្លារអីគេដុល្លារហុងកុងដុល្លារអីចឹងវាចេញសញ្ញាដុល្លារដូចគ្នាណាឬក៏ដុល្លារ United States អីចឹងទៅឥឡូវយើងសាកដូរទៅលុយចិនមែនឬក៏លុយជប៉ុនសញ្ញាដូចគ្នាទេណាអូខេចឹងយើងឃើញចេញសញ្ញាបែបនេះណាចុច format ឡើងវិញចុះបើសិនបើអ្នកនរគ្នាចាប់បានសញ្ញា real real យើងនៅនេះគឺអត់ឃើញមាន real ទេគឺចឹងយើងវាយខ្មែរ real k វាយសខ k មកនេះ real របស់យើងគឺ kho ណាវាអត់ប្រើរោក្បៀសវាពុះអីទេណា kho ចឹង real ឃើញប្រភេទតនេះជា real អូខេឥឡូវយើងឧទាហរណ៍នៅទីនេះអ្នកចង់បាននៅនេះប្រភេទតនេះមួយផ្សេងអញ្ចឹងអ្នកអាចជ្រើសបានណា currency បើសិនបើអ្នកយកប្រភេទតនេះជា currency អញ្ចឹងនៅនេះ automatic គឺឡំវា101អញ្ចឹងបែបហ្នឹងតែនៅនេះអត់ទាន់ដោយសារយើងអត់បាន format អញ្ចឹងនៅនេះអ្នកអាចធ្វើការ select format ប្រភេទតនេះសេនជា currency ដែរតែនៅទីនេះអ្នកនរគ្នាចង់យកអីគេចង់យកបាតថៃបាតថៃដូចជានេះ KHB បាតថៃនេះថៃបាតអញ្ចឹងមានន័យថាប្រឡោះ12នេះទេដែលប្រើបាតថៃណារួម100បាតអញ្ចឹងតើចុះនេះយើងយល់បានណាចុះនៅទីនេះបើសិនបើអ្នកចង់រកប្រភេទតន្ត្រីប្រភេទផ្សេង currency ដែរយើងអាចជ្រើសបានសេគី G អញ្ចឹងទៅណាខ្ញុំមិនដឹងលើប្រភេទអីទេយើងយើងយកយូរ៉ូអញ្ចឹងទៅណាឬក៏លុយផោននេះជាប្រភេទលុយផោនជាងកាណានឧទោបៃវា2ផោនអញ្ចឹងទៅ 1.5 ឬក៏6 ផោនអញ្ចឹងបែបហ្នឹង
តែយើងអាចធ្វើការបដូរពីប្រភេទមួយទៅប្រភេទមួយបានណាតាមទីនេះចង់យកខ្មែររៀលពេទ្យន័យ Python K មក KHO មកនេះចូលប្រភេទន័យទីន័យនឹងវាក្រោម0មានដកឧទោទន័យយើងដកដកគឺវាបង្ហាញបែបហ្នឹងឬក៏នៅទីនេះយើងមានដកហើយបែបហ្នឹងតែឧទាហរណ៍យើង format វិញពេលខ្លះទិន្នន័យអ្នកតោះគ្នាឃើញវាក្រហមរាល់លេខដកគឺក្រហមអញ្ចឹងនៅទីនេះអ្នកតោះគ្នាអាចធ្វើការដូរនេះពេលទិន្នន័យយើងក្រោយក្បៀសពីខ្ទង់ហើយកាលណាតម្លៃដកគឺយើងអត់ឲ្យបង្ហាញលេខដកបែបនេះទេគឺឲ្យវាបង្ហាញក្រហមបែបនេះណាអញ្ចឹងយើងស្លេចមើលវាបង្ហាញក្រហមបែបនេះអញ្ចឹងនៅពេលហ្នឹងគឺយើងគ្រាន់តែមើលដឹងថាអូនេះយើងអាចមើលតម្លៃវាគឺដក101ណាឬក៏អ្នកនរគ្នាคลิกវាទៅឃើញតម្លៃពិតមិនវាដល់បើคลิกណាអញ្ចឹងបង្ហាញបែបនេះអ្នកត្រូវមើលคลิกលើវាឲ្យមើលថាតើនៅកន្លែង formula នេះតម្លៃវាប៉ុន្មានអញ្ចឹងដកចុះបើសិនបើអ្នកចង់ធ្វើប្រមាណទីយើងយកស្មើតម្លៃនេះបូកនឹងប្រមាណបើថាខ្ញុំបូកនឹង111អញ្ចឹងមានន័យថាម៉េចគឺដកគឺតម្លៃដក101បូកនឹង111អញ្ចឹងបើសិនយើង enter គឺដក real ណាដោយសារនៅទីនេះវាស្គាល់ដោយសារប្រភេទតំណែងយើងជា real អញ្ចឹងវាដាក់ real automatic ណាអញ្ចឹងយើងឃើញដក real ដោយសារយើងធ្វើ mantis អានេះជាមួយ101តែបើយើងដកគឺវាដកបន្ថែមទៀតហើយណាបើយើងដាក់នេះដកបើដក1ចុះណាអញ្ចឹងវាដកឃើញ102អញ្ចឹងវាស្គាល់ហ្មងនៅទីនេះណាជាងយើងអាច format បន្ថែមទៀតបានកាលណាទិន្នន័យដកឬក៏ពេលខ្លះនៅទីនេះទិន្នន័យយើងអត់ខ្វល់ទេថាវាដកឬក៏អីកាលណាដកឲ្យបង្ហាញវងកញ្ចក់នេះបង្ហាញវងកញ្ចក់វិញបង្ហាញក្រហមហើយវងកញ្ចក់ចំណុចនេះអត់បង្ហាញដោយសារទិន្នន័យយើងអត់មានដកចុះបើសិនបើទីនេះយើងមានដកអវិជ្ជមានអញ្ចឹងគឺបង្ហាញបែបហ្នឹងគឺតម្លៃអវិជ្ជមានអូខេឬមួយនេះអាចធ្វើការ right click ឲ្យយក format ណា format cell ក៏បានដែរព្រោះពេលខ្លះខ្ជិលទៅខាងលើ right click យក format cell អញ្ចឹងវាមកដល់ផ្នែកហ្នឹងដូចគ្នាដែរណាសំណួរសួរថាចុះបើសិនបើអ្នកចង់បង្ហាញពាក្យ real ធ្វើម៉េចអសរ៉ូរបស់យើងហ្នឹងអូខេបង្ហាញអសរ៉ូរពីមុខអញ្ចឹងនៅទីនេះគឺយើងអាចចូល custom បានណាចូល custom ហើយយើងធ្វើការកំណត់តែម្ដងណាអូខេនៅទីនេះអត់មានបង្កើតស្រាប់ទេឬក៏ real នេះនេះទម្រង់បែបនេះ000ពាក្យអញ្ចឹងទៅវាយើងមានរៀលខ្ញុំអាចដូរចេះបានណាសម្រងបែបហ្នឹងខ្ញុំអាច right click format ឬក៏នេះយើងអាចដាក់អសរ៉ូខ្ញុំដូរ keyboard មកអញ្ចឹងនេះអសរ៉ូបើយើងមាន
ស្គាល់ keyboard row វាពោះយើងអាចដាក់មកបានណាចឹងទៅយើងពីឧទាហរណ៍ real ចាស់ណាហ្នឹងហេហើយកាលណាក្បៀសយើងឲ្យបង្ហាញក្បៀសបែបនេះឬយើងមិនបាច់ចឹងទេអមមានហេអញ្ចឹងវាចេញជា real បែបនេះអូខេអញ្ចឹងយើងអាចបង្កើត custom format ហើយយើងកំណត់នៅទីនេះណាវាបង្ហាញខាងលើវាបង្ហាញឧទាហរណ៍យើងស្រាប់តែម្ដងណាអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បាន subscribe សូមជួយធ្វើការ subscribe ហើយប្រសិនបើចូលចិត្តវីដេអូនេះសូមជួយធ្វើការ like ហើយនិង share មួយផងណាហើយប្រសិនបើអ្នកមានសំណួរឬក៏មានបញ្ហាផ្សេងជួយធ្វើការ comment មកផងដើម្បីយើងដឹងថាអ្នកមានបញ្ហាអីឬក៏អ្នកអរគុណត្រូវការໄວបន្ថែមហើយប្រសិនបើអ្នកអរគុណចង់មើលវីដេអូបន្ថែមទាក់ទង Microsoft Word Excel PowerPoint ជាមួយនឹងកុំព្យូទ័រតិចនិចផ្សេងៗដូចជាការធ្វើឲ្យកុំព្យូទ័រលឿនជាងមុនការពៀកុំឲ្យឆ្លងវ៉ារើសឬក៏អីចឹងអាចចូលទៅកាន់ Channel រៀនកុំព្យូទ័រ101តែម្ដងដែលមាន200វីដេអូជាងអ្នកអាចធ្វើការមើលបន្ថែមបានផងដែរបាទអរគុណច្រើន